ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាកក់ក្តៅណាស់អាយ៉ាចំថ្ងៃចូលឆ្នាំអ្នកនាងដេតម៉ាលីណាន້ອមកូនកូនទាំង 3 មកលំហែកាយដល់គៀនស្វាយបាត់ដាក់ប៉ុន្មានប៉ុះនេះស្រស់ស្រាយដល់ហើយរួចឆ្លៀតទម្លាយអារម្មណ៍បែបនេះចេញមកថា ជាទេវតាឆ្នាំថ្មីឆ្នាំខាលព្រះនាងករណីទេវីជាបុត្រីទី5នៃកបិលមហាព្រហ្មបានយាងចុះមកបន្តដំណែងថែរក្សាជម្ពូទ្វីបហើយបន្តពីទេវតាឆ្នាំចាស់ត្រូវនឹងថ្ងៃទី14ខែមេសាឆ្នាំ2022វេលាម៉ោង10ព្រឹកក្នុងនោះគេឃើញ ពុកម៉ែបងប្អូនប្រជាពលរដ្ឋទូទៅបាននាំគ្នាទៅស្រុកកំណើតនិងអ្នកខ្លះទៀតបានជួបជុំគ្រួសារញ៉ាំអាហារយ៉ាងសប្បាយរីករាយព្រមទាំងមានអ្នកខ្លះទៀតលេងល្បែងប្រជាប្រិយបាញ់ទឹកប៉ាតម្សៅរាំលេងនិងកម្មវិធីផ្សេងៗទៀតមើលទៅពិតជាអធិកអធមមែនទែន ចំណែកម្សិលមិញនេះថ្ងៃទី 15 ខែមេសាឆ្នាំ 2022 ចំថ្ងៃទី 2 នៃពិធីបុណ្យចូលឆ្នាំថ្មីគេឃើញអ្នកនាងដេតម៉ាលីណាអតីតភរិយាលោកដួងឆៃបាននាំកូនៗទាំង 3 មកញ៉ាំអាហារដល់រមណីយដ្ឋានធម្មជាតិគៀនស្វាយក្រៅមើលទៅពិតជាកក់ក្តៅនិងសប្បាយរីករាយយ៉ាងខ្លាំង ឆ្លៀតក្នុងឱកាសដ៏ពិសេសនេះអ្នកនាងដេតម៉ាលីណាបានជួបសារខ្លីមួយថាថ្ងៃទី 2 ជូនម៉ាក់បងប្អូនកូនកូនមកគៀនស្វាយសប្បាយណាស់ក្រោយឃើញស្នាមញញឹមកូនកូនទាំង 3 របស់ម៉ាលីណានិងទស្សនភាពទាំងនេះរួចគ្រប់គ្នាបានចូលខមមិនថាចង់ញ៉ាំដែរស្រស់ស្អាតណាស់ ក្រុមគ្រួសារដ៏ល្អសាមញ្ញមានសុភមង្គលរស់មានសេរីភាពថ្លៃថ្នូរឃើញបងនៅគៀនស្វាយថ្ងៃមិញស្អាតណាស់ឃើញម៉ែមីស្អាតល្ងាចមិញដែរចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្្នឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា